សាធុសាធុសាធុចាំកំឲ្យដើម្បីស្ងាត់នៅក្នុងចាធម្មសាលាខាងរបស់យើងអញ្ចឹងយើងបានអរគុណដើម្បីអរគុណក្នុងការស្ដាប់នូវប្រធមទេសនាទាំងអស់គ្នាទីណាអរគុណទារីកេរចាអ្នកមាសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានតព្រះដ៏មានព្រះពៀតព្រះអង្គជាព្រះចាំដល់ប្រសាទចាំនេះខ្ញុំណាស់និយាយតាណាទីអនុមោទនីសូមសាធុលើគុណមកម៉ែម៉ែអនុមោទនីបងចាសាធុប្រាថ្នាប្របីណាស់ចាប់អង្គការសាធុមេអង្គការយេyou